រៀនទី10 8ព្រះយេស៊ូវបានបង្ហាញខ្លួននៅមុខម៉ារីយូហានជំពូក20ខ1ដល់ខ18សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តយប់និងថ្ងៃសម្ភារៈដែលត្រូវការក្រដាសរឹងឬចានជ័រដែលអាចបោះឡើងលើបានសូមសរសេរពាក្យថាពេលថ្ងៃនៅម្ខាងហើយម្ខាងទៀតសរសេរពាក្យថាពេលយប់ចែកកុមារជា2ក្រុមគឺក្រុមពេលយប់និងក្រុមពេលថ្ងៃនៅពេលចែកក្រុមរួចហើយយើងត្រូវឲ្យក្រុមទាំងពីរឈរជាជួរបែរមុខរកគ្នាគ្រូត្រូវធ្វើជាអាជ្ញាកណ្ដាលរវាងក្រុមទាំងពីរគ្រូត្រូវកំណត់ខ្សែទីផងដែរហើយក្រុមដែលត្រូវគេដេញចាប់អាចរត់ហួសខ្សែទីនោះបានប៉ុន្តែក្រុមដែលត្រូវដេញចាប់គេមិនអាចរត់ហួសខ្សែទីនោះបានឡើយគ្រូបោះចានជ័រឬក្រដាសឡើងទៅលើបើចានឬក្រដាសធ្លាក់មកប៉ះចំពាក្យពេលថ្ងៃក្រុមថ្ងៃដេញចាប់ក្រុមពេលយប់តែបើក្រដាសឬចានជ័រធ្លាក់ប៉ះចំពេលយប់ក្រុមពេលយប់ត្រូវដេញចាប់ក្រុមពេលថ្ងៃវិញម្ដងបន្ទាប់ពីលេងល្បែងនេះរួចគ្រូបញ្យល់សិស្សថាពេលយប់គឺតំណាងឲ្យសេចក្តីស្លាប់ហើយពេលថ្ងៃគឺតំណាងឲ្យការរស់ឡើងវិញរបស់ព្រះយេស៊ូវគ្រីស្ទការណែនាំមេរៀនតើបងប្អូនធ្លាប់ចូលរួមពិធីបុណ្យសពដែរឬទេតើអ្នកចូលរួមមានអារម្មណ៍យ៉ាងណានៅពេលទៅចូលរួមពិធីបុណ្យសពតើបងប្អូនធ្លាប់ឃើញមានអ្នកស្លាប់ហើយអាចរស់ឡើងវិញបានដែរឬទេយើងទាំងអស់គ្នាដឹងហើយថាគ្មាននរណាម្នាក់មានថាមពលអាចរស់ឡើងវិញបន្ទាប់ពីពួកគេស្លាប់នោះទេតែមានមនុស្សម្នាក់ដែលស្លាប់ហើយអាចរស់ឡើងវិញបានយើងនឹងស្វែងយល់ពីបុគ្គលដ៏ពិសេសម្នាក់នោះដែលបានសន្យាថានឹងផ្ដល់នូវថាមពលដូចគ្នាមកឲ្យយើងរាល់គ្នាតាមរយៈគាត់រឿងនៅក្នុងព្រះគម្ពីរកាលពីសប្តាហ៍មុនយើងបានរៀនពីព្រះយេស៊ូវបានសុគតលើឈើឆ្កាងជំនួសអំពើបាបរបស់យើងដើម្បីឲ្យយើងអាចក្លាយជាចំណែកនៃគ្រួសាររបស់ព្រះបានក្រោយពីព្រះយេស៊ូវសុគតព្រះអង្គត្រូវបានគេបញ្ចុះទៅក្នុងភ្នូរដែលភ្នូរគឺដូចជារូងភ្នំអញ្ចឹងថ្មដ៏ធំមួយត្រូវបានគេយកមកដាក់នៅមាត់ច្រកចូលក្រោយពីគេបញ្ចុះសពព្រះយេស៊ូវហើយមិត្តរបស់ទ្រង់ទាំងអស់កើតទុក្ខយ៉ាងខ្លាំងពួកគេគិតថាពួកគេនឹងមិនអាចឃើញព្រះយេស៊ូវទៀតទេម៉ារីម៉ាដាឡាបានទៅឯភ្នូរដែលគេបានបញ្ចុះសពព្រះយេស៊ូវនាងមានការភ្ញាក់ផ្អើលនៅពេលដែលនាងទៅដល់ទីនោះព្រោះដុំថ្មដ៏ធំនោះត្រូវបានរមៀលចេញពីភ្នូរនាងបានរត់ទៅប្រាប់ពេត្រុសនិងយូហានដែលជាមិត្តជិតស្និទ្ធរបស់ព្រះយេស៊ូវពេត្រុសនិងយូហានរត់ត្រឡប់ទៅឯភ្នូរវិញពួកគេបានឃើញតែក្រណាត់ដែលគេរុំសពព្រះយេស៊ូវក្នុងរូងភ្នំប៉ុន្តែព្រះយេស៊ូវមិនបាននៅទីនោះទេមួយសន្ទុះក្រោយមកពេត្រុសនិងយូហានបានត្រឡប់ទៅផ្ទះវិញប៉ុន្តែម៉ារីបាននៅខាងក្រៅភ្នូរហើយអង្គុយយំនាងសោកសៅជាខ្លាំងបន្ទាប់មកម៉ារីមើលទៅក្នុងភ្នូរម្ដងទៀតលើកនេះនាងបានឃើញទេវតាពីររូបនៅកន្លែងដែលគេទុកសពព្រះយេស៊ូវទេវតាសួរម៉ារីថាហេតុអ្វីបានជានាងយំពេលនោះព្រះយេស៊ូវយាងមកពីក្រោយនាងហើយហៅឈ្មោះរបស់នាងម៉ារីបានដឹងថាជាព្រះយេស៊ូវនៅពេលដែលទ្រង់ហៅឈ្មោះរបស់នាងម៉ារីសប្បាយចិត្តពីព្រោះព្រះយេស៊ូវបានរស់ពីសុគតឡើងវិញនាងបានទៅប្រាប់មិត្តភ័ក្តិរបស់នាងអំពីព្រះយេស៊ូវដោយសារព្រះយេស៊ូវមិនបានសុគតរហូតទេប៉ុន្តែទ្រង់បានរស់ឡើងវិញហើយយើងដឹងថាទ្រង់គឺជាព្រះយើងដឹងថាព្រះយេស៊ូវមានអំណាចលើសេចក្តីស្លាប់យើងមិនត្រូវភ័យខ្លាចអ្វីឡើយព្រោះអំណាចរបស់ព្រះយេស៊ូវអាចមើលថែយើងនិងជួយយើងទោះបីជាអំណាចនៃសេចក្តីស្លាប់ក៏ដោយពេលយើងស្លាប់យើងនឹងមានជីវិតរស់ឡើងវិញហើយរស់នៅជាមួយនឹងព្រះអស់កលជានិច្ចសំណួរពិភាក្សា1តើភ្នូរសម្រាប់ដាក់សពនៅសម័យព្រះយេស៊ូវមានរូបរាងដូចម្តេច2តើម៉ារីម៉ាដាឡានិងពួកសិស្សរកឃើញអ្វីនៅក្នុងភ្នូរ3តើមានអ្វីកើតឡើងចំពោះព្រះយេស៊ូវ4ដោយសារព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញតើបានធ្វើឲ្យអ្នកមានសេចក្តីសង្ឃឹមអ្វីខ្លះល្បែងកំសាន្តបំបែកសារសម្ភារៈដែលត្រូវការពេញប៉ោងក្រដាសដែលមានសរសេរសារសូមមើលនៅទំព័រខាងក្រោមដើម្បីបោះពុម្ពមុនពេលកុមារចូលមកក្នុងថ្នាក់រៀនសូមរៀបចំក្រដាសសារដាក់ចូលទៅក្នុងពេញប៉ោងហើយផ្លុំឲ្យប៉ោងបញ្យល់កុមារថាសូមចាត់ទុកពេញប៉ោងដូចជាភ្នូរដែលព្រះយេស៊ូវត្រូវបានគេយកទៅបញ្ចុះនៅពេលដែលពួកសិស្សមកពួកគេមិនឃើញព្រះសពរបស់ព្រះយេស៊ូវនៅក្នុងភ្នូរទេពួកគេឃើញតែក្រណាត់ដែលរុំព្រះសពរបស់ទ្រង់តែប៉ុណ្ណោះនេះដូចជាការរំលឹកផងដែរថាព្រះយេស៊ូវគង់នៅទីនោះនៅខាងក្នុងពេញប៉ោងនីមួយៗអ្នកនឹងឃើញមានសារដែលរំលឹកអ្នកអំពីព្រះយេស៊ូវឲ្យពេញប៉ោងទៅកុមារម្នាក់មួយហើយឲ្យពួកគេបំបែកពេញប៉ោងទាំងនោះដើម្បីស្វែងរកសាររំលឹកពួកគេអំពីព្រះយេស៊ូវពេលពួកគេរកឃើញសារនោះហើយពួកគេត្រូវតែស្រែកប្រាប់អ្នករាល់គ្នាខគម្ពីរចងចាំយូហានជំពូក11ខ25ព្រះយេស៊ូវមានបន្ទូលទៅនាងថាខ្ញុំជាសេចក្តីរស់ឡើងវិញហើយជាជីវិតអ្នកណាដែលជឿដល់ខ្ញុំទោះបើបានស្លាប់ហើយគង់តែរស់ឡើងវិញដែរហត្ថកម្មសូមបោះពុម្ពរូបភាពដើម្បីឲ្យកុមារផាត់ពណ៌ហើយឲ្យពួកគេសរសេរខគម្ពីរចងចាំនៅលើក្រដាសនោះចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូម
អរគុណ